ខ្វាយលើពេកហើយទៀតមែនហើយណែខ្ញុំចង់និយាយថាវេទិកានេះគឺជាវេទិកាពិភាក្សាអំពីរឿងគ្រឿងពេជ្រក៏ដូចជារឿងគ្រឿងសគ្រឿងស្អាតអីចឹងណាហើយក៏ជាវេទិកាមួយដែលខ្ញុំត្រូវនិយាយបង្ហាញអំពីទស្សនវិជ្ជានៃក្រុមលជុំរឿងដូចមិនតោហ្នឹងហើយបងខ្ញុំប្រាប់ខ្ញុំប្រាប់បងស្រីនៅហាងបងប្រាប់គាត់ឲ្យបាយអត់ក៏អត់មានប្រាប់បាយអីចឹងបងខ្ញុំកំងកវល់ហ្នឹងហ៎វេទិកានេះគឺនិយាយអំពីរឿងនិយាយថាគ្រឿងអលង្ការជាមួយនឹងស្បៃសហើយជាមួយនឹងជ្រក់ជើងមាន់ចឹងវិញណងៃកុំឲ្យវាវែងឆ្ងាយដោយសារតាទី1អ្នកទាំងអស់គ្នាអ្នកធ្លាប់ញ៉ាំជ្រក់ជើងមាន់ខ្ញុំដឹងហើយអានេះគឺវាមិនមែន1គីឡូទេក៏ប៉ុន្តែបើចង់បាន1គីឡូចាក់ទឹកឲ្យបានបើតែអត់ចូលចិត្តទេអូយញ៉ាំជ្រក់ជើងមាន់នេះចាក់ទឹកឲ្យភ្ញៀវកាត់កន្លោប៉ុណ្ណឹងគ្រប់មកកន្លោអីយកតែញ៉ាំអូយស្អិតណៃអីអត់ល្អសោះមានអនាម័យទីរបស់ខ្ញុំដាក់មកស្ងួតប៉ែហ្មងគេមានរបៀបញ៉ាំគេគេស្ងួតប៉ែមិនមែនជាមានតែលុំលុំទេណាថាគុណភាពទីដឹងស្រាប់ហើយមិនមែនអីជើងមន់នេះមិនមែនជើងមន់អូនតាក់អីនេះជើងមន់ត្រូវមីនទេណាជើងមន់គាត់មកយកកើតកាប់យកប្រោយមកខ្ញុំឲ្យមើលហើយមានសេចក្ដីខ្វក់ឲ្យមកណែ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 វិញអូសិនអីមានណែសម្បជាបើប្រម៉ូសិនវាមានមែនចូលឆ្នាំចិនហ្នឹងចង់បានមាន2ជម្រើសប្រម៉ូសិនបើសិនជាទិញជ្រូកជើងមាន់ចង់បានខ្ញីថែមក៏បានអូអត់មានទេតាំងខ្សែដៃតាំងជៀនតាំងកវល់បងឯងកុំបំភ្លេចខ្ញុំបែបនេះมันបានរេចឹងចឹងមកចាចឹងចឹងមកអញខត់លេខ15 789 5666 789 566 563 66 66ហ៎ធំក៏បានយកប៉ប៉ុនត្បូងអាក្រមកបងប៉ប៉ុនត្បូងអាក្រមមក2មកឈុតអត់ផ្ញើទៅក្រៃទេខ្ញុំជិតវាយូរឆ្ងាញ់ហ៎ចាំមកនឹងដាក់ទៅក្រៃក៏ដាក់ទៅបានតាចាំដាក់ទៅឲ្យទៅអីឲ្យអ្នកក្រៃមកខ្មែរសិនណាឲ្យនិយាយលេងណាអូនអាហាបងមានសេវាកម្មផ្ញើអាហ្នឹងឯងបងអើយនៅទៅតាមសុខតាមភូមិផ្ញើមិនតាន់តោះជាងមន់ហ្នឹងប្រហែល 30,000 ចង់ចូលឆ្នាំចិនចូលឆ្នាំខ្មែរចង់ចូលឆ្នាំស្អីក៏ដោយក៏នៅតែ 30,000 ចង់បុណ្យអីក៏នៅតែ 30,000 ហ្នឹងនេះរហូតឡើងថ្លៃទៀតហ្នឹងមើលបងអូនញ៉ាំទៅអូនហៅអីណយចាំឆាត់ទៅបងក៏បានដែរបងអូនតាមកញ៉ាំណាជិតមិនបាន
ប្រម៉ូសិនគ្មានដែនកំណត់ការទិញចាប់ពី2កំប៉ុងឡើងទៅថៃប្រទេសនៅខ្ញីមកនេះមកប្រទេសញ៉ាំញ៉ាំមកឃើញជាងបីអូនអត់ឡើយញ៉ាំទៀតឆាមួយបងអាយបងខ្ញុំឆាទៅហ្មងតិចហាប់ហ្មងមើលខ្ញុំញ៉ាំហ្នឹងទិញក៏ហៃទៅតែមើលខ្ញុំលេងនេះញ៉ាំខ្ញុំញ៉ាំហ្នឹងមើលទៅចាំចិត្តខ្លាំងមួយមជូរក៏ចិត្តខ្លាំងទៅហើយអរខ្ញុំញ៉ាំជ្រក់ជើងមាន់ឆ្ងាញ់អត់ណាស់តែមកប្រអប់ខតលេខ015 789 566តែតលេខហ្នឹងអូនថ្ងៃហ្នឹងមានតិចប្រអប់ឯណាគាត់ដងមួយថ្ងៃអត់ចិត្តប្រអប់តែថ្ងៃនេះមានតិចដោយសារតែជ្រក់ជើងមាន់មានតិចងាយញ៉ាំសាក់បើអេមកទិញក្បាលមើលញ៉ាំញ៉ាំទៅដឹងហេតុមកអីទៅជូរហើយជូរហើយអមើលឆាអ្នកខ្វះហេតុមកតែញ៉ាំអត់ញ៉ាំលុបដៃកាប់ដូចកាប់ចោលហ្មងតាហឹមតែណាហ្វ្លីញ៉ាំជូរទិញជូរជាងហ្វ្លីថើទៅវៃសិនក៏មើលឆាអោះខ្ញុំចេះញ៉ាំរបៀបញ៉ាំអត់ឲ្យមានឆ្អឹងហ่ะខ្ញុំចូលចិត្តញ៉ាំចឹងអើយគេទៅមើលនឹងមកជូបាទហ្នឹងបងអឺមានកម្រិតណាខ្លះមានកម្រិតពេជ្រសភាមានកម្រិតឈឹមសក្តានាមានកម្រិតរោរៀលអីក៏មានណាអោដល់ហាគេញ៉ាំមិនសារិយសារបារម្ភតែតាមមានយ៉ាងញ៉ាំចាំបងយកអណៃហ្នឹងខ្ញុំចាំពីថតបងយកអណៃហ្មងក្តៅក្តៅអីទេបងក្តៅរលរៀលរសជាតិនេះមិនមែនធម្មតាទេណាអ្នកតាមប្រមាណ100អ្នកហ្នឹងមើលខ្ញុំហ្នឹងហៀទឹកមាត់ទៅខ្ញុំខ្វល់ទេមិនទិញក៏អស់ទៅហើយបើសិនជាអ្នកទាំងអស់គ្នាមិនញ៉ាំក៏មិនញ៉ាំទៅមើលខ្ញុំញ៉ាំទៅហើយហៀទឹកមាត់បន្ទាប់មកក៏ខឹងខ្ញុំអូហេតុអីក៏បងញ៉ាំញ៉ាំខ្ញុំបែបនេះនោះអាចចង់យើងញ៉ាំតែវាជូរហើយជូរហើយមនុស្សយើងខ្លាំងប៉ុណ្ណាមិនអាចចិច្ចផុតពីតំបន់មួយជុំនឹងទេមកហៀទឹកមាត់មកដឹងឲ្យមើលខ្ញុំហៀទឹកមាត់ច្រកតាមនេះមកនេះឡើងច្រោកមកហ្មងមកខ្ញុំទាយដឹងហ្មង
តែចាំមកហ្វ្រីបងថើបឲ្យហ្វ្រីថើបតាមនឹងអញហេចាយពីអញស្អាតមីផ្លែកចាយនឹងធ្វើខ្លួនតែផ្លែអូនលើបានធ្វើខ្លួនដូចគេអាយុអី17 18ចឹងណាយើងត្រូវធ្វើខ្លួនរៀងខ្ជូរតិចទៅhai complex អ្នកទាំងអស់គ្នាថ្ងៃ14ខ្ញុំនឹង share the love concert complex ធំណាស់កម្មវិធីនេះមានតារា300ជាច្រើនលើទឹកមាត់ហ្នឹងហើយលេបពងលេបទឹកមាត់ហ្នឹងញ៉ាំជួចជើងមាត់គេ clip មក steel ត្រឡប់នេះលេបទឹកមាត់ហ្នឹងកំធ្វើចិត្តខ្លាំងមកយកទឹកមាត់ហ្នឹងខ្ញុំយល់អារម្មណ៍អ្នកមើលខ្ញុំបងបើខ្ញុំហ្នឹងណាអាគេនេះគឺហោទឹកមាត់ច្រកហ្មងចាប់ដល់ទឹកផឹកធ្វើមិនក៏ហៀទឹកមាត់ហើយមកហៀទឹកមាត់គេហៅព្រៀនចង់ចាក់ដែរមិញនេះបាយបាយមិញតែប្រឡោះមួយសិនមនុស្សធម្មតាមានបាយអីអ្ហ៎បងប្រឡោះបាយមួយណៃខុសសេចក្តីមនុស្សបាយបាយមិនចឹងហ៎នៅបាយបាយបដាយកបដិញកាប់គេមិនមើលបាយបាយហើយគេថាសំនេះមនុស្សអើសលឿនបងហោនឹងអូនពងហោខ្ញុំលឹកទៅចាំដាក់ដល់ហ្នឹងតាចាំម៉ាញ់ទិញណាជប់ញ៉ាំមើលផ្លូវសិនអ្នកណាឃើញថាមកដែរមកដែរតែចូលលេងណាស់ចឹងចាមកឡាយមិនប្រាប់គេថាបើគេតែមក free ខ្ញុំគេតែមកប្រទេសបានទេមកតែមកក្របបានគេកុំលើច្រើនពេកណាខាតមីងអូយខ្លាចក្រអណាលោកអើយនេះនិយាយថា free free បានតោបង free អីបានងល់ក៏ថើបមានអីបងមានចិត្តព្រោះអីបងអញស្រឡាញ់បងដូចបេះដូងនៃការស្រឡាញ់រាប់អានគ្នាជាបងប្អូនហើយខ្ញុំសុខសន្តិសុខដល់កន្លែងដល់កន្លែងផុតខ្ញុំញ៉ាំទៀតខ្ញុំខាងមួយមកដល់ដួយខ្លាំងខ្លាំងខ្លាំងញ៉ាំយ៉ាថាមើលថាញ៉ាំអមួយទៀតមានអ្នកខ្លះនេះគេណាអឺ
ខ្ញុំអត់ចំណាញ់ទៅថើបលើឆាកលើអីហ៎ខ្ញុំប្រាប់វិញមុនខ្ញុំឲ្យថើបខ្ញុំសិតទៅដឹងថាហ្វេនគាត់មានមិនខ្លះហើយខ្ញុំដឹងខ្ញុំស្គាល់ពីគាត់ច្បាស់ខ្ញុំឲ្យគាត់ថើបមកខ្ញុំអត់ច្បាស់ទេទុកញ៉ាំទៀតវាហើយចឹងចឹងយើងប្រែតិចឯងសម្រាប់តិចshed the love concert how you know if I so long don't បងទៅថតអូនបងមិនដែលអត់មានពេលដំណេកទេដើរលេងតែដើរលេងហើយជាថតនេះហើយដើរលេងហើយមកទឹកលេងដែរមកយកមកអត់មកនៅលើវិញទឹកអីបងឃើញនេះគិនទឹកស្អីនឹងគិនលោកមួយវិញគិនលើនោះនិគីនឹងគិនលើលើដបហ្នឹងហ្នឹងទឹកលេងដែរមែនហ៎ហ្នឹងទឹកលេងដែរជួហាខ្ញុំទៅថតឲ្យខ្ញុំមកសមឲ្យស្អីឡើងខ្ញុំថតទៀតស្អីខ្ញុំថតកម្មវិធីពិសេសមួយដកអាចារ្យថ្ងៃ14ខ្ញុំធ្វើការខ្ញុំជិះតាពីកន្លែងណាខ្ញុំបច្ចេកអីទាំងអស់គ្នាកុំឲ្យមានការយល់ច្រឡំដាក់ពីដាក់ហូបប្រឡំហូបអីខ្ញុំទៅសោះខ្ញុំអត់មានជើងតាណាច្រើនទេខ្ញុំជើងតែ Shadow Love Concert បន្ទាប់មកខ្ញុំជើងនៅ 2ND តែពីកន្លែងនេះដែល Like Dancer គឺខ្ញុំដាក់10ទាំងអស់ខ្ញុំមិនខ្វល់កន្លែងទូឬកន្លែងធំទេចៃប្រែគ្នារួមហើយបើថាខ្ញុំជក់ជើងមន Complete Combination 5 7 8 9 5 6 6 0 5 8 8 2 23 8 2 Hey, bye bye.